ជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តនិងសួស្តីបងប្អូនសុភេតទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទវិខអបសុនមានជារឿងសុភីមួយទៀតដើម្បីចែកមេលេបងប្អូនក៏ដូចជាប្រិយមិត្តនិងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងចំណែកដល់សុភីក្នុងថ្ងៃនេះយើងនិយាយអំពីអត្ថប្រយោជន៍នៃផ្លែក្រូចថ្លុងដែលភាសាអង់គ្លេសហៅថា health benefit of whole melon បាទយើងឃើញថានៅពេលបច្ចុប្បន្ននេះគឺការទទួលបានផ្លែឈើគឺជារឿងសំខាន់សម្រាប់សុខភាពយើងផងដែរនៅក្នុងនោះយើងឃើញថាផ្លែក្រូចថ្លុងគឺជាផ្លែឈើមួយតែជាការពេញនិយមរបស់មនុស្សយើងទូទៅផងដែរយើងចង់នឹងថាតើអត្ថប្រយោជន៍ផ្លែក្រូចថ្លុងនឹងមានអត្ថប្រយោជន៍យ៉ាងណាខ្លះចំពោះសុខភាពមនុស្សយើងបាទយើងចង់នឹងតោះនេះសូមស្ដាប់ការបកស្រាយរបស់ខ្ញុំបាទជាបន្តបន្ទាប់ដូចតទៅបាទអញ្ចឹងមានតកាក្នុងថ្ងៃនេះយើងឃើញមានពីរចំណុចសំខាន់ទី1គឺស្ដើមទី2គឺអត្ថប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងបាទយើងចង់នឹងថាតើផ្លែក្រូចថ្លុងនោះដល់អត្ថប្រយោជន៍សុខភាពយ៉ាងណាខ្លះចំពោះយើងបាទយើងចង់នឹងតោះនេះសូមស្ដាប់ការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយើងមើលស្រីផ្ដើមផ្លែក្រូចថ្លុងដែលភាសាអង់គ្លេសហៅថា whole melon ឬក៏អ្នកខ្លះគេហៅថា grapefruit គឺជាផ្លែក្រូចអាស៊ីដែលមានទំហំដែលមានរាងដូចដំណក់ទឹកនេះហើយមានសាច់ពណ៌សឬក៏ពណ៌ផ្កាឈូកសម្បករបស់វាក្រាស់បាទសម្បកនោះវាមានពណ៌បៃតងស្លេកតែម្ដងបាទនឹងគឺតើតូននឹងផ្លែក្រូចបាទអញ្ចឹងយើងមើលរូបរាងរបស់វានេះគឺផ្លែក្រូចថ្លុងដែលយើងឃើញថាជាផ្លែក្រូចថ្លុងដែលទុំបាទយើងឃើញថាយើងបកមកគួរចង់ញ៉ាំតែម្ដងបាទហើយសម្បកជាទឹកច្រើននៅនឹងហើយយើងឃើញថាអានឹងគឺមានពណ៌កាឈូកបាទមួយទៀតអាចមានពណ៌សដែរបាទអញ្ចឹងយើងឃើញថាវាមានពីរពណ៌ហ្នឹងដែលគេនិយមដាំនៅក្នុងប្រទេសយើងបាទហើយសម្បូរនៅប្រទេសផ្សេងទៀតដែរក៏អាចមានដែរនៅក្នុងតំបន់ស៊ីម៉ូបាទបន្តមកទៀតគឺតើតោងផ្លែក្រូចថ្លុងគឺជារុក្ខជាតិសម្បូរទៅដោយប្រូតេអ៊ីនជាតិសរសៃវីតាមីន C សារធាតុប្រឆាំងអុកស៊ីតកម្មព្រមទាំងសារធាតុចិញ្ចឹមសំខាន់ៗសម្រាប់សុខភាពយើងផងដែរគេរកឃើញអត្ថប្រយោជន៍សុខភាព9យ៉ាងនៃផ្លែក្រូចថ្លុងនេះបើតាម headline.com ដែលបានចុះផ្សាយអញ្ចឹងបើយោងតាម headline.com បានចុះផ្សាយយើងឃើញថាផ្លែក្រូចថ្លុងនោះមានអត្ថប្រយោជន៍រហូតដល់9យ៉ាងសម្រាប់សុខភាពមនុស្សយើងបាទអញ្ចឹងយើងមើលជាបន្តបន្ទាប់ទៀតទាក់ទងអត្ថប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងតើផ្លែក្រូចថ្លុងនោះបានផ្ដល់អត្ថប្រយោជន៍សុខភាពយ៉ាងណាខ្លះចំពោះយើងបាទយើងចង់ដឹងតោះនេះសូមសាកការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងអត្ថប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី1ចំពោះមនុស្សយើងយើងគេថាផ្លែក្រូចថ្លុងសម្បូរទៅដោយសារធាតុចិញ្ចឹមខ្ពស់វីតាមីនបាទហើយសារធាតុរ៉ែនិងប្រភពវីតាមីន C សំខាន់សម្រាប់មនុស្សយើងផងដែរបាទនឹងគឺជាអត្ថប្រយោជន៍ទី1នៃផ្លែក្រូចថ្លុងបាទយើងបន្តទៀតគឺអត្ថប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី2យើងគេថាផ្លែក្រូចថ្លុងសម្បូរទៅដោយសារជាតិសរសៃជួយបន្ទន់លាមកជួយដល់ឆ្អឹងនិងខួរក្បាលរបស់មនុស្សយើងផងដែរបាទនឹងគឺជាអត្ថប្រយោជន៍ទី2នៃផ្លែក្រូចថ្លុងបាទយើងបន្តទៀតគឺអត្ថប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី3គឺផ្លែក្រូចថ្លុងវាអាចជួយលើកកម្ពស់ដល់ការសម្របគីឡូបាទអញ្ចឹងអ្នកដែលចង់សម្របគីឡូបាទយើងថាការទទួលទានផ្លែក្រូចថ្លុងនោះគឺវាល្អសម្រាប់សុខភាពយើងផងដែរបាទដូចយើងខាងក្នុងខែនេះគឺសម្បូរទៅដោយការទុំណាផ្លែក្រូចថ្លុងនោះគេច្រើននៅក្នុងភាសាបាទបន្តទៀតគឺអត្ថប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី4សម្រាប់មនុស្សយើងយើងឃើញថាផ្លែក្រូចថ្លុងសម្បូរដោយសារធាតុប្រឆាំងនឹងអុកស៊ីតកម្ម
ណាវីតាមីនសមុទ្រដោយសារធាតុប្រឆាំងអុកស៊ីតកម្មបង្ការបញ្ហាបង្កឡើងដោយរ៉ាឌីកាល់សេរីបាទយើងថារ៉ាឌីកាល់សេរីវាបង្កមានការលៀកនិងជំងឺរ៉ាំរ៉ៃនៅក្នុងខ្លួនយើងផងដែរបាទយើងតាមទីគឺថាប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី5ចំពោះមនុស្សយើងនិយាយថាផ្លែក្រូចថ្លុងវាអាចជួយដល់សុខភាពបេះដូងដោយវាដោយកាត់បន្ថយជាតិខ្លាញ់ទាំងពីរទាំងទ្រីគ្លីសេរីតទាំងគូលេស្តេរ៉ុលក្នុងឈាមបាទវាល្អសម្រាប់អ្នកដែលលើជាតិខ្លាញ់ផងដែរបាទយើងតាមទីគឺថាប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី6ចំពោះមនុស្សយើងបាទយើងឃើញថាផ្លែក្រូចថ្លុងគឺមានលក្ខណៈប្រឆាំងនឹងភាពចាស់មុនអាយុបាទមានលក្ខណៈប្រឆាំងនឹងភាពចាស់មុនអាយុដោយសារនៅក្នុងផ្លែក្រូចថ្លុងនោះគឺមានវីតាមីន C ហើយវីតាមីន C នឹងគឺជាសារធាតុប្រឆាំងអុកស៊ីតកម្មដ៏ល្អបាទជួយដល់ស្បែករបស់យើងផងដែរបាទយើងតំទឹកថាប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី7ចំពោះមនុស្សយើងបាទយើងឃើញថាផ្លែក្រូចថ្លុងនឹងអាចមានអំពើប្រឆាំងនឹងបាក់តេរីនិងមេរោគផ្សិតបាទអញ្ចឹងឃើញថាភាគច្រើនគេប្រើសំបកបាទមកយកមកប្រើបាទវាអាចជួយប្រឆាំងនឹងពពួកមេរោគផ្សិតនិងបាក់តេរីដែលនៅស្បែកយើងផងដែរបាទយើងតំទឹកគឺអត្ថប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី8ចំពោះមនុស្សយើងបាទយើងឃើញថាផ្លែក្រូចថ្លុងនឹងអាចប្រឆាំងនឹងកោសិកាមហារីកបាទអញ្ចឹងនិយាយថាកុំឲ្យកោសិកាមហារីកនឹងវាក៏កើតច្រើនបាទវិវត្តលឿនរាលដាលបាទនិយាយថាផ្លែក្រូចថ្លុងវាអាចជួយបានដែរបាទវាអាចជួយទប់ស្កាត់កោសិកាមហារីកនឹងកុំឲ្យមានការវិវត្តលឿនបានផងដែរបាទនឹងគឺមានការសារលើសត្វមួយចំនួនដែរនៅក្នុងស្រមរីកតទៅនឹងការរកឃើញនឹងបាទយើងតំទឹកគឺថាប្រយោជន៍សុខភាពនៃផ្លែក្រូចថ្លុងទី9ចំពោះមនុស្សយើងយើងគិតថាផ្លែក្រូចថ្លុងគឺងាយស្រួលក្នុងការបន្ថែមបាទគឺថាងាយស្រួលក្នុងការបន្ថែមនៅក្នុងរបបអាហារដូចជាអាហារសម្រន់ឬក៏ជំនួសជាពិសេសយើងអាចប្រើជំនួសក្រូចឆ្មារឬក្រូចផ្សេងៗបានបាទដោយសារវាមានវិសេសខ្ពស់អញ្ចឹងយើងអាចទទួលទានបានបាទវាដូចជាមានសេផងហើយសារធាតុផ្អែមធម្មជាតិផងបាទអញ្ចឹងយើងអាចប្រើប្រាស់នៅក្នុងអាហារប្រចាំថ្ងៃយើងបានច្រើនមុខតែម្ដងជាអាហារសម្រន់ក៏បានតែជា snack ហ្នឹងហើយជាអាហារជំនួសសម្រាប់ក្នុងបន្ថែមក្នុងរបបអាហារផ្សេងៗផងដែរបាទនឹងហើយជាអត្ថប្រយោជន៍ទាំង9យ៉ាងនៃផ្លែក្រូចថ្លុងចំពោះសុខភាពមនុស្សយើងបាទប្រសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តចង់តាមដានព័ត៌មានសុខភាពថ្មីៗទៅផ្នែកច្រើនទៀតអាចចូលរួមជាមួយនឹងក្រុម Telegram ពីខ្ញុំគឺព័ត៌មានសុខភាពបាទអាចធ្វើការ scan QR code ទៅដើម្បីចូលទៅក្នុងក្រុមខ្ញុំតាមដានព័ត៌មានសុខភាពថ្មីថ្មីដែលក៏ថ្លៃច្រើនទៀតបាទប្រសិនបើពួកម៉ែបងប្អូនក៏ដូចជាប្រិយមានបញ្ហាសុខភាពផ្សេងផ្សេងជាពិសេសគឺជំងឺទាក់ទងប្រាំរាអាបាទជំងឺទាក់ទងប្រាំទឹកមុខឬក៏ប្រាំតពូជបាទប្រឹក្សាដែលក៏ថ្លៃតាមលេខ Telegram ក៏ដូចជាលេខទូរស័ព្ទខ្សែគឺ092 593350 0883132025 0165857ដែរប្រសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ចង់ទទួលបាននៅវីដេអូអំសុខភាពថ្មីថ្មីបន្ថែមទៀតវីដេអូព័ត៌មានសុខភាពថ្មីថ្មីបាទក៏ដូចជាវីដេអូនៃការរៀនពេទ្យរបស់សិស្សពេទ្យផ្សេងផ្សេងយើងអាចចូលទៅក្នុង YouTube Channel បាយពី CML Health San Official បាទដោយសនស្រាប់ចុច Search ស្វែងរកទៅបាទពេលនឹងឃើញ logo របស់យើងខ្ញុំហើយចូលក្នុង channel ចុចពាក្យ subscribe និងរូបកណ្ដឹងបាទចុចពាក្យ subscribe និងរូបកណ្ដឹងគឺសម្រាប់អ្នកថ្មីៗដែលមិនទាន់បាន subscribe
អញ្ចឹងនៅពេលដែលយើងផុសវីដេអូក្រោយនឹងឃើញក្នុងដាន YouTube ជាបន្តបាទចូល Subscribe លេខ1ដើម្បីលើកទឹកចិត្តក្នុងការធ្វើវីដេអូជាបន្តទៀតបាទសូមអរគុណ